Limo non vedete più la persona, capito ma mi chiudo, scusa di dare today ជម្រាបសួរបងប្អូនអ្នកនាងមាននេះខ្ញុំមានវីដេអូមួយដើម្បីបង្ហាញបងប្អូនអ្នកនាងអំពីការចិញ្ចឹមជ្រូកមេកូនបាទថ្ងៃនេះគឺជាជ្រូកមេបានរយៈពេល3ថ្ងៃនេះអញ្ចឹងពេលដែលយើងជួបគាត់មកមុនកូនមកមានបាយកូនហើយបងជម្រាបមេពពុះឲ្យស៊ីដើម្បីឲ្យគាត់បានបានបានពេលដែលកូនហើយ ខ្ញុំយើងគូណាដែលប្រើនៅអើអរគុណដល់ភ្លាមមួយដើម្បីទទួលបានសំខាន់ការពីរបស់មានជំនួយទៅតាមស្គាល់ទៅតាមរីកពត្រីគីផ្សេងយើងគូណាដែលមានគំនិតសម្រាប់ខ្លួនឯងសម្រាប់កូនដល់ទេយើងមានជាឬក៏ ត្រង់មួយសម្រាប់អ្នកគ្នាយកសម្បានមកប្រកបតាមតែដើម្បីឲ្យជួបវាមានចំណាយគ្រប់គ្រាន់ហើយយ៉ាងយើងដាក់អាសនយើងមេរបស់យ៉ាងដាក់ត្រង់ជំនួយរបស់ណាតែបើសិនជាទីយ៉ាងទុកមេខ្លួនរបស់ឲ្យធ្វើកូនដេកចំកូនទៅស្មានទៅហ្នឹងវីដេអូនេះខ្ញុំនឹងបង្ហាញពីរបៀបនៃការចិញ្ចឹម ការគុំគ្រូគឺវាសម្បត្តិដល់យើងយកពេលមិនចាំមិនចាប់ដល់យើងគូណាប្រមាណបានចិត្តទៅលើនៃជ្រូកគួរអាចធ្វើទៅទៅរាវានការគូណាយើងមានតាមសាស្ត្រនៃជ្រូកគួរអាចធ្វើទៅលើនៃជ្រូកហើយនៅសាស្ត្រ ហើយរួមមានជាកូនច្រើនរបស់បុកបាទបុកវាមានតែ4ហើយចឹងមើលបានកូនច្រើនទៅដែរពេលដែលមានខ្លាំងមានបោចំណេញមានខ្លាំងមកស៊ីលេងមានទឹកហ្នឹងគេក៏មានច្រើនហើយពេលដែលខ្ញុំឈប់ពោះទៅកាត់ខ្ញុំមកបោនឹងកាត់កូនអស់ខ្ញុំចាប់ខ្ញុំទឹកស៊ីមិនបានមកទេឲ្យវាធ្លាក់សក់ខ្ញុំបាក់បោចមក Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.